បាទសួស្តីបងប្អូនអរគ្នាថ្ងៃនេះគឺជួបជាមួយខ្ញុំឋានម្ដងទៀតហើយបាទថ្ងៃនេះគឺខ្ញុំចង់បង្ហាញបងប្អូនមួយពាក់ព័ន្ធជាមួយនឹងម៉ាស៊ីនត្រជាក់ទៀតហើយបងប្អូនបាទបងប្អូនដឹងទេថាបើសិនជាយើងម៉ាស៊ីនត្រជាក់របស់យើង បាទនៅកតុយក្រោយណានៅខាងកតុយនៅកតុយខាងក្រោយនោះពេលយើងចង់វាស់ហ្គាសបាទពេលយើងចង់វាស់ហ្គាសយើងត្រូវមូលក្បាលលេខខាងចយោវាហ្នឹងយើងដើម្បីភ្ជាប់ ភ្ជាប់ទៅយោវាស់នាឡិការបស់វាហ្នឹងគឺយើងមួលអាហ្នឹងចេញមកបានយើងវាស់កើតមែនទេបងប្អូនបាទអញ្ចឹងបងប្អូនដែលអឺអឺធ្លាប់ប៉ះដូចខ្ញុំបាទគឺវាឆក់បាទយើងមួលអត់កើតទេធ្វើការអត់កើតទេដោយសារអឺវាដោយសារវាអឺឆ្លងបាទវាឆ្លងម៉ាស៊ីនវាឆ្លងបាទម៉ាស៊ីនវាឆ្លងទូអឺជ្រាបចរន្តមកអញ្ចឹងយើងមូលទៅឆក់បាទអញ្ចឹងខ្ញុំមានវិធីសាស្ត្រមួយបាទដើម្បីឲ្យបងប្អូនងាយស្រួលថ្ងៃក្រោយ បងប្អូនអាចធ្វើតាមខ្ញុំបាទឥឡូវនេះបងប្អូនអាចទៅធ្វើតាមខ្ញុំខ្ញុំនឹងបង្ហាញបងប្អូនបាទអញ្ចឹងមុននឹងទៅបងប្អូនជួយ Subscribe ក្នុង YouTube ខ្ញុំម្នាក់មួយដើម្បីបានវីដេអូថ្មីថ្មីបាទពាក់ព័ន្ធជាមួយនឹងប្រព័ន្ធភ្លើងប្រព័ន្ធម៉ាស៊ីនត្រជាក់ផងដែរបាទអញ្ចឹងតោះខ្ញុំទៅបង្ហាញបងប្អូនមួយមួយថាយើងគូធ្វើយ៉ាងណាដើម្បីឲ្យវាស្រួលធ្វើការបាទបាទតោះទៅជាមួយខ្ញុំទាំងអស់គ្នាបងប្អូនបាទបាទឥឡូវខ្ញុំមកដល់ទីតាំងហើយបងប្អូនបាទខ្ញុំមកដល់ទីតាំងហើយ អញ្ចឹងបងប្អូនដែលធ្លាប់ប៉ះដូចខ្ញុំបាទឧទាហរណ៍កន្លែងនេះយើងមូលដើម្បីវាស់ហ្គាសបាទយើងមូលវាចេញបាទប៉ុន្តែយើងមូលអត់កើតទេប៉ះអត់កើតទេប៉ះអញ្ចឹងអត់កើតទេបងប្អូនណាគឺវាឆក់តែម្ដងវាឆ្លងចរន្តជ្រាបចរន្តគឺវានិយាយទៅឆក់មកខ្ញឹកមកខ្ញឹកចង់បោះទូរវិសចោលដែរបើបោះប្លេតចោលដែរពេលខ្លះបងប្អូនបាទយើងមូលកន្លែងនេះដើម្បីវាស់ហ្គាសអញ្ចឹងយើងការពារកុំឲ្យឆក់យើងត្រូវធ្វើយ៉ាងម៉េចបងប្អូនបាទឥឡូវខ្ញុំទៅបង្ហាញបងប្អូនបាទអានេះគឺខ្សែនេះទេប្រភេទខ្សែដីបាទប៉ុន្តែអត់មានខ្សែដីទេម៉ាស៊ីននេះគឺវាម៉ាស៊ីនខ្លះក៏វាឆ្លងម៉ាស៊ីនម៉ាស៊ីនខ្លះទៀតក៏វាអត់ឆ្លងទេបងប្អូនបាទវាមិនឆ្លងទេដោយសារអឺម៉ាស៊ីនខ្លះគឺវាចាស់បាទចាស់ហើយវាឆ្លងជ្រាបចរន្តអញ្ចឹងទៅវាពេញមកកតុយម៉ាស៊ីននឹងទាំងអស់ហ្មងពេញកតុយទៅតែម្ដងឥឡូវយើងគូធ្វើធ្វើយ៉ាងម៉េចដើម្បីកុំឲ្យវាឆក់បាទពេលយើងដោះអញ្ចឹងណាយើងទៅកន្លែងភ្ញៀវទៅកន្លែងអីយើងអត់អត់បានធ្វើខ្សែដីភ្លាមភ្លាមទេបាទឥឡូវនេះគឺខ្ញុំមានអឺបកគោលមួយដែរបាទសូមអធិស្ឋាននេះគួយកវៈគួយកវៈតិចបងប្អូនបាទឥឡូវនេះគឺយើងមុនអានេះយើងត្រូវមានអឺបកគោលបាទបកគោលនេះមួយបកគោលខ្សែដីបាទប៉ុន្តែខ្ញុំអានេះគឺខ្ញុំធ្វើហើយហើយគឺស្ពាន់មួយដើមទេបងប្អូនបាទស្ពាន់មួយដើមទេដើម្បីការពារឆក់យើងធ្វើបែបនេះបាទយើងដំបកគោលស្ពាន់មួយដើមមករួចយើងមានខ្សែភ្លើងភ្ជាប់មួយក្បាលហ្នឹងហើយអឺរួចយើងទៅនោះខ្សែខ្មៅហ្នឹងគឺខ្សែដីរបស់ខ្ញុំបាទខ្សែដីរបស់ខ្ញុំហ្នឹងគឺយើងធ្វើអាហ្នឹងមកបាទហើយបទពិសោធន៍របស់ខ្ញុំខ្ញុំធ្វើជោគជ័យបាទដោយសារហេតុអីបាទខ្ញុំថាជោគជ័យមិនបាច់ចាំស្ពាន់ក៏បានដែរបាទមិនចាំបាច់ស្ពាន់បានទេពេលតែខ្ញុំទៅដោះឲ្យភ្ញៀវបងប្អូនបាទពេលទៅដោះឲ្យភ្ញៀវគឺខ្ញុំអឺឆក់បាទវាឆក់អញ្ចឹងខ្ញុំអត់មានអាស្ពាន់នេះទេខ្ញុំយកដែកតែម្ដើមទេបងប្អូនណាដែកធម្មតាម្ដើមអញ្ចឹងទៅយើងយកដែកហ្នឹងញុកទៅដីណាដែលមានសើមយើងដំទៅប្រហែលពីទឹកអីទៅបីទឹកអីទៅក៏មានដីមានសំណើមយើងជួបក្បាលអញ្ចឹងមកហើយចុងខ្សែយើងចុងខ្សែយើងខ្ញុំប្រាប់បងប្អូនម្ដងទៀតចុងខ្សែយើងនេះចុងខ្សែខ្ញុំធ្វើមិនហ្នឹងណាប៉ុន្តែខ្ញុំអត់មានខ្សែពណ៌ជាប្រភេទខ្សែដីទេអញ្ចឹងយើងសក់វាមកយើងធ្ពុទៅលើយើងធ្ពុទៅលើទៅយកស្ពាន់នេះយើងធ្ពុទៅលើយកស្ពាន់ហ្នឹងហើយយើងប៉ះបានហើយវាអត់ឆក់ទេប៉ះបានតែម្ដងគឺវាអត់ឆក់100%គឺបងប្អូនដែលមិនដឹងបងប្អូនដោះទាំងព្រាវឆក់បងប្អូនបាទឆក់បងប្អូនបាទកុំលេងសើចប៉ះវាជ្រាបចរន្តខ្លាំងទៅវាអាចដាច់ផ្កាជើងដែរបងប្អូនបាទអញ្ចឹងបងប្អូនធ្វើតាមខ្ញុំទៅខ្ញុំធ្វើសពធ្វើហើយហើយជោគជ័យបាទយើងសក់ខ្សែមួយខ្សែយើងធ្ពុទៅកន្លែងយកស្ពតបានយើងធ្ពុទៅយើងវាស់ភ្លើងទៅគឺវាអត់មានចរន្តជ្រាបទៀតទេបាទអញ្ចឹងបងប្អូនអាចធ្វើបានបាទធ្វើតាមខ្ញុំបានអឺសម្រាប់បងប្អូនដែលអត់ដឹងបងប្អូនដែលដោះទាំងព្រាវអឺទ្របកណាត់ផងអញ្ចឹងដូចខ្ញុំបង្ហាញបងប្អូនអញ្ចឹងគឺវាឆក់មែនតែនអត់និយាយលេងសើចទេបងប្អូនបាទអញ្ចឹងអឺយើងពាក់ស្រោមដៃក៏ដោយបាទពាក់ស្រោមដៃក៏វានៅតែឆក់ដែរបាទពាក់ស្រោមដៃក៏នៅតែឆក់ដែរ អញ្ចឹងបងប្អូនអាចធ្វើតាមវិធីខ្ញុំនេះគឺវាជោគជ័យ100%បងប្អូនអត់ពិបាកនឹងធ្វើការជាមួយវាទេបាទបងប្អូនធ្វើតែប៉ុណ្្នឹងទៅអាហ្នឹងសម្រាប់អឺអឺម៉ាស៊ីនត្រជាក់ខ្លះណាគឺគាត់អត់មានធ្វើខ្សែដីទេតាមគេហដ្ឋានយើងតូចតូចគាត់អឺជាងមុនមុនគឺគាត់មិនគិតដល់ហ្នឹងទេបាទឥឡូវសម័យយើងនេះគឺយើងត្រូវ update ប្រព័ន្ធភ្លើងប្រព័ន្ធអីវាច្រើនបាទអញ្ចឹងអឺបងប្អូនដែលនៅក្នុងផ្ទះបងប្អូនអាចធ្វើខ្សែដីនេះសម្រាប់ទៅលើទូទឹកកកសម្រាប់គ្រឹះទូរបស់យើងនឹងអស់តែម្ដងយើងធ្វើធ្វើតែប៉ុណ្នេះក៏យើងអាចប្រើពេញមួយផ្ទះបានបាទយើងឬក៏យើងបាច់ជាត្រីកោណបាច់ជាជើងទាដូចបកូនផ្ទះដែរបាទអញ្ចឹងអឺបងប្អូន ជាទីបញ្ចប់សូមបងប្អូនជួយចុច Subscribe ក្នុង YouTube ខ្ញុំម្នាក់មួយដើម្បីដើម្បីបានវីដេអូថ្មីថ្មីតទៅទៀតជាមួយខ្ញុំឋានខ្ញុំនឹងចែករំលែកបងប្អូនពាក់ព័ន្ធជាមួយនឹងប្រព័ន្ធភ្លើងប្រព័ន្ធទឹកនិងម៉ាស៊ីនត្រជាក់ផងដែរឲ្យតែខ្ញុំមានអឺកន្លែងណាតិចតួចដែលខ្ញុំចេះតិចតួចខ្ញុំនឹងបង្ហាញបងប្អូនតទៀតបទពិសោធន៍ដែលខ្ញុំជួបប្រទះបាទអញ្ចឹងការងារអីក៏ដោយតើការងារយើងជួបប្រទះជាក់ស្ដែងការងារអនុវត្តជាក់ស្ដែងយើងប៉ះវាមែនអញ្ចឹងបទពិសោធន៍ហ្នឹងគឺថ្មីរហូតតែម្ដងបាទអញ្ចឹងបងប្អូនអាចធ្វើតាមខ្ញុំទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe បាទអញ្ចឹងសូមជម្រាបលាបងប្អូនទាំងអស់គ្នាបាទជួបខ្ញុំនៅវីដេអូក្រោយទៀតបាទសូមជម្រាបលា។